លោកមុំធាសពមុំធាដែលបានស្លាប់ពេលនេះទៅក្នុងវិញ្ញាបនការងាររដ្ឋបាទហើយថ្ងៃនេះការដឹកនាំរបស់អាយអាដាមនេះអាដាមសណីអគ្គស្នងការតាមកោបាជាតិក៏ដូចជាអាយអាដាមនេះអាដាមសណីជាប្រធានសមាគមនឹងអតីតភាពការងារនគរបាលចូលពេលនេះក៏ស្លាប់ក្នុងការងារក៏ដូចជាពេលនេះឥឡូវនេះគឺមិត្តការចូលរួមជួសសួរសុខទុក្ខក៏ដូចជាការជួយជ្រោមជ្រែងជួយនឹងថវិកាមួយចំនួនដើម្បីអត់ឲ្យផ្សល់ពីអាដាមនេះអាដាមសណីសតិបណ្ឌិតនេះសម្រួលអគ្គស្នងការឋានកោបាជាតិតម្រូវឲ្យនគរបាលទាំងអស់ត្រូវចេះសួរសុខទុក្ខចេះយកលើកទឹកចិត្តដល់ក្រុមគ្រួសារបាទចំណុចឲ្យមានទំនុកចិត្តក៏ដូចជាបន្តជីវភាពរស់នៅក្នុងសង្គមឲ្យបានកាន់តែល្អទៀតមិនមែនថាបាត់មេតកូលគ្រួសារមួយខ្លាយទៅជាគេថាពិបាកក្នុងពេលបន្តវិញអរគុណមើលឃើញលុយអូខេបងណាបាទសូមថ្លែងអរគុណទូលបងទូលទៅអរិបែងសូមថ្លែងអរគុណទីដើម្បីក៏យកចំណេញហ្នឹងហើយហ្នឹងថ្លែងអរគុណដល់អគ្គស្នងការដែលតែងតែគិតគូរជួយដល់កម្លាំងកោបាលស្រវ័នអរគុណដល់អាយណាំដល់លោកស្រីដល់អស់លោកទាំងអស់ដែលយកចិត្តទុកដាក់ចំពោះខ្ញុំអរគុណទាំងអស់ទាំងអគ្គស្នងការរបស់គាត់ខ្ញុំសូមអរគុណជួយអូសុខភាពល្អបាទអរគុណរអ្វីព្រៀបទាំងបានអរគុណណាអរគុណ